ថ្ងៃមុនក៏មានការគិតគូរអំពីការនាំចូលរថយន្តកំណត់ឆ្នាំខ្ញុំតាគប់អីត្រូវពង្រឹងការប្រព័ន្ធឈៀកប្រព័ន្ធឆៃបច្ចេកទេសយើងឲ្យមាំវិញបាទកាលមុនមានប្រជុំដល់ឯកឧត្តមហ៊ុនពលមិរតដាក់សុំយោបល់ខ្ញុំមានប្រជុំលើកយោបល់ដោយសារគិតគូរពីរឿងបរិស្ថានអញ្ចឹងក៏បានគិតគូរស្នើសុំថាឥឡូវគួរតែហាមឆ្នាំ2024នេះហាមមិនឲ្យយករថយន្តដែលនាំចូលរថយន្តដែលលើសអាយុ10ឆ្នាំដល់ឆ្នាំ2030ហាមមិនឲ្យយករថយន្តនាំចូលដែលអាយុ5ឆ្នាំដើម្បីយើងធានារថយន្តឲ្យមានល្អហើយកុំឲ្យបរិស្ថានខ្ញុំថាដកចោលទៅមកដល់ម៉ោងនេះមិនទាន់មានការចាំបាច់ព្រោះអ្នកខ្លះសំបីឡានរថតាក់ស៊ីចំនួនគាត់មិនអាចទៅរអា5ឆ្នាំមកទេវាថ្លៃត្រូវពង្រឹងប្រព័ន្ធឆៃបច្ចេកទេសព្រោះមួយឆ្នាំយើងឈៀករថយន្តម្ដងទោះរថយន្តនឹងក្រោម5ឆ្នាំក្រោម10ឆ្នាំតែបើបច្ចេកទេសវាអត់ត្រូវកុំឲ្យវារត់បាទព្រោះអ្នកខ្លះឥឡូវចង្កាលយកអារថយន្តពីជំនាន់ដើមអាស្ដេះឯឆ្នាំ68យកមកជិះវិញហ្នឹងនៅថែទាំបច្ចេកទេសខ្ញុំយល់ពីការថែទាំបរិស្ថានយើងមិនចង់ឲ្យយករថយន្តដែលចាស់យកមកប្របាក់ខុសបច្ចេកទេសអាចគ្រោះថ្នាក់កាត់អីផ្សេងផ្សេងចឹងខ្ញុំថាមិនបាច់ដាក់កំណត់ឆ្នាំទេប៉ុន្តែពង្រឹងការត្រួតពិនិត្យបច្ចេកទេសរថយន្តឲ្យបានច្បាស់នេះទើបត្រឹមត្រូវហើយយើងធ្វើបែបនេះទៅអញ្ចឹងគ្មានការកំណត់ទេមិនបាច់ចាំដាក់មកទេប្រទេសខ្លះគេហាមមិនឲ្យយករថយន្តចាស់ចូលដើម្បីលើកស្ទួយជីវភាពលើកស្ទួយកម្រិតនៃឧស្សាហកម្មរថយន្តនៅក្នុងប្រទេសដែលតម្លើងរថយន្តខ្ញុំថាមិនបាច់ទេរថយន្តក្រុមហ៊ុនថ្មីយកមកតម្លើងរថយន្តនៅក្នុងប្រទេសក៏យើងលើកទឹកចិត្តប៉ុន្តែគាត់ត្រូវមានសិទ្ធិប្រកួតប្រជែងជាមួយនឹងការនាំរថយន្តបន្ថែមໄວចូលរថយន្តប្រើមកទឹកចូលគាត់ត្រូវធានាថាតម្លៃរបស់គាត់សមរម្យធ្វើបានល្អតម្លៃសមរម្យប្រជាជនទិញហើយកុំពិបាកពេកបាទហើយយើងចង់បានឲ្យបានរថយន្តល្អតម្លៃកាន់តែធូរឲ្យប្រជាពលរដ្ឋយើងមានលទ្ធភាពទិញឲ្យបានច្រើនប្រើប្រាស់ទៅហើយកម្ពុជាមិនទាន់ឈានទៅដល់ការហាមមិនអោយផ្ទះមួយមានត្រូវតម្លានបានមិនអោយលើសបានទេយើងមិនមានទេរដ្ឋមានតែខិតខំដើម្បីដោះស្រាយបញ្ហាគមនាគមន៍ឲ្យបានល្អជូនប្រជាពលរដ្ឋបើគាត់មានលទ្ធភាពទិញទៅផ្ទះមួយទិញម៉ូតូ4 5ឲ្យកូនមាន5វគ្គទិញតោះបាទហើយនេះគឺជាគោលនយោបាយរបស់យើងពិតណាយើងប្រជុំនឹងការកក់ស្ទះតើយើងត្រូវដោះស្រាយយ៉ាងម៉េច